បាទស្វាគមន៍ជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានតម្រុយឆ្នោតវៀតណាមថ្ងៃនេះខ្ញុំបាននាំជូនតម្រុយឆ្នោតវៀតណាមល្អៗចែកជូនដល់ពុកម៉ែបងប្អូនយកទៅចាក់លេងកម្សាន្តទៀតហើយសម្រាប់ថ្ងៃទី11ខែ2 2026ពុកម៉ែបងប្អូនតើមុននឹងបង្ហាញពីតម្រុយថ្ងៃទី11ពុកម៉ែបងប្អូនខ្ញុំនិយាយតាក់ទងសមាជិកខ្ញុំនៅក្នុងឆាតតិចសិនចំពោះថ្ងៃទី11នេះពុកម៉ែបងប្អូនលេខ VIP ពិសេសសមាជិកឆាតគឺលេខល្អខ្លាំងណាស់ពុកម៉ែបងប្អូនអ្នកដែលសងសំណាងចូលជាសមាជិកខ្ញុំនៅក្នុងឆាត ឆានយកលេខបុកចំចំម៉ោង4:30នាទីនិងម៉ោង6:30នាទីគឺមានលេខល្អលេខច្បាស់ទៀតហើយសម្រាប់ឲ្យពុកម៉ែបងប្អូនចាក់យកលុយឆ្នោតចាយលេខល្អលេខត្រង់គឺមាននៅក្នុងឆាតពុកម៉ែបងប្អូនបើយល់ល្អឆាតចូលជាសមាជិកខ្ញុំនៅក្នុងឆាតទៅពុកម៉ែបងប្អូននឹងបានលេខល្អលេខ VIP ពិសេសមិនបាច់ចាំរងមិនបាច់ចាំត្រឡប់មិនបាច់អីទេពុកម៉ែបងប្អូនណាយកទៅគឺបុកចំពិសេសអ្នកដែលខ្វះខាតលុយជំពាក់លុយគេអត់ដឹងថាធ្វើមិនបានលុយចាយពុកម៉ែបងប្អូនកុំភ្លេចឆាតចូលជាសមាជិកខ្ញុំនៅក្នុងឆាតទាំងអស់គ្នានៅក្នុងថ្ងៃទី11ខែ2 2026នេះលេខល្អខ្លាំងណាស់តោះដើម្បីឆាតមកខ្ញុំអឺមើលការណែនាំតិចពុកម៉ែបងប្អូនបងប្អូនទាំងអស់គ្នាបើសិនជាចង់ឆាតចូលជាសមាជិកខ្ញុំនៅក្នុងឆាតឆាតមកតាម page ខ្ញុំនឹងមកពុកម៉ែបងប្អូនចុចចំសញ្ញារូបមនុស្សរូប profile ខ្ញុំនឹងមកចុចចំឃើញរូប profile ខ្ញុំអត់ឃើញរូបមនុស្សហ្នឹងបងប្អូនចុចចំទាំងអស់គ្នាមកពេលដែលចុចហើយពុកម៉ែបងប្អូននឹងឃើញ link ខ្ញុំហើយតោះឥឡូវយើងចុចទាំងអស់គ្នាបងប្អូនទាំងអស់គ្នាណាតោះយកដៃយកដៃម្នាក់ចុចមួយមកហើយយើងសម្លឹងមកថ្ងៃក្រោមថ្ងៃខែហ្នឹងយើងឃើញហើយរូប profile ហ្នឹងតោះយើងចុចទាំងអស់គ្នាពេលដែលចុចឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាសម្លឹងមកក្រោមឈ្មោះពេញវិសាបងប្អូនទាំងអស់គ្នាសម្លឹងមកក្រោមមកមានឃើញអក្សរទូចទូចខ្ញុំគូសវងនឹងអត់ចុចចំអក្សរទូចទូចនឹងមកបងប្អូននឹងចូលមកដល់ page ខ្ញុំហើយបងប្អូនចុចមកដល់ page ខ្ញុំឆាតមកខ្ញុំបានទាំងអស់គ្នាហើយសូមអរគុណចំពោះលេខ free ពុកម៉ែបងប្អូនគឺខ្ញុំឲ្យ6គ្រាប់នឹងទៀតហើយពុកម៉ែបងប្អូនស្រឡាញ់គ្រាប់ណាឬគ្រាប់នឹងយកសងសំណាងបានខ្ញុំដាក់លៀបលេខដាក់លៀបដាក់ហេងដាក់សំណាងនៅក្នុងនឹងទៀតហើយតែខ្ញុំអត់បញ្ជាក់ឲ្យទេពុកម៉ែបងប្អូនលេខនេះអាចចេញចំចេញត្រឡប់ចេញរងតែបើសិនពុកម៉ែបងប្អូនចង់បានលេខច្បាស់ល្អចំចំត្រង់ត្រង់កុំភ្លេចឆាតចូលជាសមាជិកខ្ញុំនៅក្នុងឆាតមានលេខច្បាស់ច្បាស់ចំចំត្រង់ត្រង់ច្បាស់ដឹងតែត្រូវដឹងតែចំតែម្ដងហ្នឹងហើយតម្រុយថ្ងៃហ្នឹងមានតែប៉ុណ្្នឹងសូមអរគុណសូមជម្រាបលា។